បាទសូមជម្រាបសួរបងប្អូនទាំងអស់ដែលបានចូលមកកាន់ Channel របស់ខ្ញុំបាទហើយនៅថ្ងៃនេះដែរខ្ញុំបាទក៏សូមជូនយកនៅព័ត៌មានកំសាន្តយកជូននៅព័ត៌មានកំសាន្តដើម្បីចែកជូនដល់បងប្អូនអ្នកស្ដាប់ទាំងអស់ដែលបានចូលមកកាន់ Channel របស់ខ្ញុំបាទហើយក៏សូមមេត្តាអភ័យទោសជាមុនបើសិនជាខ្ញុំបាទមានការអានទៅខុសត្រង់ណាដោយចេតនានោះហើយព័ត៌មានកំសាន្តរបស់យើងនៅថ្ងៃនេះគឺមានចំណងជើងថាបឹងដែលធំជាងគេក្នុងពិភពលោកទាំង10តើអ្នកធ្លាប់បានទៅលេងបឹងណាមួយនៅក្នុងតំបន់នេះទេតើវាមានទំហំប៉ុណ្ណាខ្ញុំសួរនៅសំណួរទាំងនេះព្រោះអត្ថបទខាងក្រោមនឹងបង្ហាញអ្នកពីបឹងទាំង10ដែលមានទំហំធំធេងដែលសមតែជាសមុទ្រប៉ុន្តែហេតុអ្វីបានជាជាប់ថ្នាក់ជាបឹងតោះមកធ្វើការស្វែងយល់ទាំងអស់គ្នាបាទលេខ10បឹង Great Slew ទំហំប្រមាណជា 26,000 គីឡូម៉ែត្រការ៉េបឹងមួយនេះត្រូវបានដាក់ក្នុងផែនទីតំបន់អឺរ៉ុបក្នុងអំឡុងពេលធ្វើពាណិជ្ជកម្មរមសัตว์ឆ្ពោះទៅកាន់ភាគពីយប់នៃឆ្នេរហូសិននៅពាក់កណ្ដាលសតវត្សរ៍ទី18បាទនេះគឺជាបឹង Great Slew នេះចំណែកឯទី9ហ្នឹងគឺបឹង Malawi ទំហំប្រមាណជា 30,000 គីឡូម៉ែត្រការ៉េវាជាបឹងដែលស្រស់ស្អាតជាងគេនៅលើពិភពលោកដែលជាទីចម្រុកនៃពូជមច្ឆាកម្រដែលមានទិន្នន័យពូជត្រី240ប្រភេទមានរស់នៅតែក្នុងបឹងមួយនេះទេបាទនេះហើយគឺជាបឹងណាំងម៉ាត់ពិតជាស្រស់ស្អាតមែនតើចំណែកឯទី8ហ្នឹងគឺជាបឹង Great Bear ទំហំប្រមាណជា31,000គីឡូម៉ែត្រការ៉េជាបឹងដែលមានទំហំធំបំផុតនៅក្នុងប្រទេសកាណាដាដែលជាទីជម្រកនៃប្រជាជនអំបោសាធុប៉ុន្តែបឹងនេះបានប្រសិទ្ធនាមតាមភ្នំ Grizzly Bear ដែលស្ថិតនៅលើមាត់បឹងបាទនេះហើយគឺជាបឹងនឹងពិតជាស្អាតមែនតើចំណែកឯទី7គឺបឹង Baikal ទំហំប្រមាណជា 32,000 គីឡូម៉ែត្រការ៉េវាត្រូវបានស្គាល់ថាជាបឹងដែលមានទឹកបរិសុទ្ធមានវ័យចំណាស់ជាងគេនៅលើពិភពលោកហើយវាត្រូវបានសន្មតថាមានអាយុកាលប្រមាណ25លានឆ្នាំមុនបាទពិតជាយូរមែនតើ20លាន5ឆ្នាំមុនចំណែកឯទី6ហ្នឹងគឺជាបឹង Tanganyika ទំហំប្រមាណជា33,000 គីឡូម៉ែត្រការ៉េមិនត្រឹមតែមានទំហំធំប៉ុណ្ណោះទេវាថែមទាំងមានជម្រៅជ្រៅជាងគេនៅលើពិភពលោកទៀតផងចំណុចដែលជ្រៅជាងគេនៅក្នុងបឹងមានជម្រៅរហូតដល់1436ម៉ែត្របាទនេះវាជ្រៅមែនតើណាចំណុចទី5ហ្នឹងគឺបឹង Michigan បាទ Michiganទំហំប្រមាណជា 57,000 គីឡូម៉ែត្រការ៉េតំបន់ត្រីកោណនៃបឹងមីឈីកានគឺជាជម្រកនៃការបាត់ខ្លួនដោយចម្លែកនិងទេសភាពផ្លេចផ្លែកបាទហើយគឺជាបឹងហ្នឹងបាទ
ចំណែកអាទី4ហ្នឹងគឺ Huron ទំហំប្រមាណជា60,000គីឡូម៉ែត្រការ៉េប្រៀបដូចជាបឹង Loch Ness ណា Loch Ness បឹង Huron ត្រូវបានស្គាល់ជាជម្រកនៃពពួកសត្វសមុទ្រមួយប្រភេទមានឈ្មោះថា Mitsubishi Mitsubishi ហើយវាត្រូវបាននិយាយថាវារស់នៅក្នុងជម្រៅចម្រៅទឹកដ៏ជ្រៅនៃបឹងបាទចំណែកអាទី3ហ្នឹងគឺបឹង Victoria ទំហំប្រមាណជា69,000គីឡូម៉ែត្រមានទីតាំងស្ថិតនៅភាគខាងកើតនៃទ្វីបអាហ្វ្រិកហើយវាយកឈ្មោះតាមម្ចាស់ស្ត្រី Victoria ប៉ុន្តែវាមានអាយុកាលប្រមាណជា400,000ឆ្នាំមកហើយបាទ400,000ឆ្នាំមកហើយចំណែកអាទី2ហ្នឹងគឺបឹង Superior មានពូជមច្ឆាជាច្រើនប្រមាណជា78ពូជខុសគ្នាចាត់ទុកទីនេះជាជម្រករបស់វាហើយភាគច្រើនត្រីទាំងនោះរស់នៅក្នុងជម្រៅ148ម៉ែត្រនៃទឹកបឹងចំណែកអាទី1ហ្នឹងដែលជាបឹងចុងក្រោយហ្នឹងគឺបឹង Gaspian Sea ទំហំប្រមាណជា435,000គីឡូម៉ែត្រការ៉េបន្ទាប់ពីបានអាននឹងឃើញទីតាំងនៃបឹងខាងលើអ្នកប្រហែលជាគិតថាបឹងគឺជាផ្ទៃទឹកមួយផ្នែកដែលមានព្រំប្រទល់បិទជិតហើយនេះគឺជាបឹង Caspian Sea ដែលជាបឹងមានទំហំធំជាងគេលើពិភពលោកប៉ុន្តែដោយសារវាមានទំហំធំខ្លាំងពេលវាពេលនោះគេក៏បានចាត់ទុកវាថាជាសមុទ្របាទគឺជាបឹងហ្នឹងជាសស្អាតមែនតើបាទជាចុងក្រោយដែរខ្ញុំបាទក៏សូមទោះម្ដងទៀតបើសិនជាការអានមានការផ្លាំងផ្លួតហើយក៏សូមប្រិយមិត្តទាំងអស់មិនតាចុច Like Subscribe និង Share វីដេអូរបស់ខ្ញុំបាទផងបាទសូមអរគុណ